ថនយើងចាំរសៀលថ្ងៃស្អែកយើងចូលចិត្តធ្វើអីគេ What do you like doing on Saturday afternoon ចឹងនៅញ៉ាំបាយហើយចូលចិត្តអាគេងសម្រាកបានបន្តិចបាទម៉ោងហ្នឹងគឺម៉ោងដែលយើងញ៉ាំបាយហើយគឺពលបាយហើយត្រូវការយ៉ាងហោចណាស់15នាទីឥឡូវតាមរេតខ្នងបន្តិចហើយម៉ោង1ចូលធ្វើការវិញហើយអាឡៃយូរីឡាក់ស៊ីង at home with a book or listening to music no for me I like talking on the phone or watch TV also not talking on the phone but I like watch TV and how about sister zone which one A or B or C surfing the internet what do you like tell me the truth mean the truth I oh I need to yang I like church internet I like to surf the internet and eat សុបាយអត់លើអូនកំពុងតែរៀនភាសាអង់គ្លេសពីតលេងខ្មែរនៅ internet yeah yeah fast food នោះគឺ do you know fast food everyone fast food yeah fast food ហ្នឹងលឿនញ៉ាំអាហារលឿនញ៉ាំអាហារលឿនអឺ fast food គឺ food ទាំងឡាយណាដែល fast food ចឹង fast ហ្នឹងប្រែថាម៉េចចា fast ហ្នឹងលឿនហ្នឹងហើយហើយ food ហ្នឹងគឺអាហារចឹងអាហារលឿនអាហារលឿនមកតែអាហារតន់ចិត្តអាហារតន់ចិត្តសំដៅលើនំសំដៅទៅលើអីគេហៅថាអាហារសម្រន់ហ្នឹងឯងមែនមានន័យថាញ៉ាំលឿនលឿនឆាប់ហើយចាមែនទេញ៉ាំលឿនលឿនឆាប់ហើយគេប្រើមែនប្រើ fast food អញ្ចឹងទេ fast food ហ្នឹងគឺអាហារនេះណាយើងចូលអ៊ីនធឺណិតតិចមកហើយយើង Wi-Fi fast food មកយើងមិនឃើញថាស្អីគេ fast food ខ្លះអាហារសម្រន់អីចឹងយកអាហារណាដែលញ៉ាំបានព្រៀមព្រៀមងាយស្រួលបាទនេះ fast food ទាំងអស់ហ្នឹងអូ hamburger អីក៏បានដែរឲ្យតែតែមកបានញ៉ាំព្រៀមព្រៀមភាគច្រើនគឺសំដៅលើ hamburger នេះណាតែ fast food ចេកចៀនក៏ fast food ដែរណាបាយបានណាចេកចៀន fast food ដែរយេចាំញ៉ាំបានព្រៀមព្រៀមបាទដូចគ្នាអាហារដែលធ្វើព្រៀមញ៉ាំបានន័យថាវាមិនចាំនេះណាវាវាជាអាហារដែលយើងញ៉ាំយើងអត់ចំណាយពេលនេះទេ fast food ហ្នឹងយើងអត់ចាំមកចំណាយពេលចាំយូរជាអាហារសម្រន់ចាហើយអិនស្រាប់យកមកញ៉ាំព្រៀមបាទហ្នឹងហើយហៅ fast food ដែរនំប៉័ងនំអីហ្នឹងអាចរត់ខ្ចប់បានមិនដូចសឡអីអូខេអញ្ចឹងអត់មានអីទេនៅក្នុងហ្នឹងគឺអ្នកទាំងអស់គ្នាយកអីក៏យកទៅនៅក្នុងចិត្តដឹងហើយចំណែកទី3គឺ what do you do after school បន្ទាប់ពីចេញពីសាលាទៅនេះ after class or after school the same but if you study here not after school it is after class if you go to school it is after school yeah so what do you like to do ride the bike home ride my bike home and do my homework ជិះកង់ទៅផ្ទះចឹងហ្នឹងហើយចា ride my bike home yeah ride my bike home and do my homework then I relax ជិះកង់ទៅផ្ទះធ្វើកិច្ចការផ្ទះរួចដេកបើកាន់តែរៀនចឹងត្រូវដែរចាំតែរៀនអត់មានអីទេណាស់នេះអញ្ចឹងមកតែអត់មានអីទេនេះ
ดูผมบ้าแกแต่เรียนมาเปียเด็กมองเมียนชาเมียนผมบ้าผมมีสามแทนนับ at all not for all I go shopping with my friend มาปีมนการสมัยเรียนเขียนเลยตื่นนะ shoppingอัดสกอร์ไปเยอะนะจ๊ะไปโก้บายบ้าเขียนได้ตื่นตื่นแล้วได้รอไงมันลอยนาชีไอ้บายบ้าไอ้เจงไปเห็นชีกองมาแก้ขมือหอดจังหวะลาเฮ้ย I surf the internet on TV I do my homework before breakfast โอเคจังสรุปมาวันคืออัดเมียนไอ้ที่มือสกอร์ในครั้งนี้เนี่ยมาเซ็นยันต์เอาคะแนนเลยចំណុច A គឺ3បន្ទុកចំណុច B គឺ2បន្ទុកចំណុច C គឺ1បន្ទុកអញ្ចឹងតើជីវិតយើងយ៉ាងម៉េចដែរមើលដល់ខ្លួនឯងមកតាមខ្ញុំបាទអញ្ចឹងទៀតបាទប្រហែលដែរតែស្មៃបន្ទុកបើសិនជាដូចខ្ញុំគឺអត់បាន5បន្ទុកផងមកទៅហ៎ទី1ខ្ញុំអត់មានពេលហាត់កីឡាទេអត់ស្អប់ទេប៉ុន្តែអត់មានពេលហើយទី2នោះខ្ញុំចូលចិត្តស្វែងជ្រាវអ៊ីនធឺណិតហើយញ៉ាំ fast food នឹងត្រូវតែម្ដងទី2នឹងចាំទួហ្មងបាទនេះឥឡូវហ្នឹងកំពុងតែមាននំនៅលើតុហើយបន្តមកទៀតមានទឹកហើយបរិញ្ញាបត្រយើងត្រូវបន្តពីបរិញ្ញាបត្រចាំអង្គុយចុចអ៊ីនធឺណិតអ៊ីនធឺណិតស្វែងជ្រាវនឹងនឹងត្រូវចាំទួហ្មងស៊ីហ្នឹងឯងចំណាយទី3នោះគឺដូចគ្នានៅតែស៊ីអញ្ចឹងចង់សរុបទៅបានតែ4បន្ទុកតើបានតែ3បន្ទុកនៅក្នុងនេះអញ្ចឹងត្រាយរូបស៊ីងអបោតយូហែលគេឲ្យខ្ញុំគិតអំពីសុខភាពខ្ញុំឡើងវិញ you need to be more active អ្នកត្រូវការចាំបាច់សម្រាប់ការសកម្មប៉ុន្តែអ្នកក៏ត្រូវការចាំបាច់សម្រាប់ការសម្រាកផងដែរ you also need to relax you are so right And how That's about right for you. My lifestyle is zero. Okay, chẳng dừng skip. Anh ấy chào thế đôi chìa mình chẳng đăng nét ở phía nét nét sông phía lõ mình lõ điên khuôn thì cực chuẩn này đấy. Yeah, so we go to the grammar today. Grammar. Yeah, today we move to grammar.Okay, today we learn about grammar 2. How about grammar 1? What is it? What did we learn about grammar 1? What did we learn? What did you learn? You remember about present? Present what?Present simple. Yeah, present simple. You with verb to be or infinitive verb? Click on. Verb to be. Verb one, eh, cha? I ask you, you with verb to be or you with infinitive verb? I lost the code.Present one. Yeah, you verb one. So today we still learn about present continuous.
No, sorry, present simple. But we have a special point that you have to know. You have to know. Do you understand what I mean? You have to know. You have to know the requirements. You must know. Yeah. That's right. Then you must know. Yeah. Okay. So today, I tell you about how to use the verb love, have, like, and done. Everyone know love, đang ấy, and how about have? What is have? Yeah. My hands up. Yeah, hands up. Hate and done. I mean love. How many? I mean like. Okay, love, hate, done, like, and like. Chẳng mấy biết được luôn cái là sao mà nói năng. Cứ tùm rộng mà viết từ ban phát đồ cao ra thôi nhầm. Nó sẵn khác khỏi lấy cho viên mình đi chẳng đi. Dạ. Mơ tầm hẳn tích vô lên nào nè. Sắp chị. Tùm rộng sọp hỏi dưới rõ đó sắp chị play kì. Chị là verb. Vâng, verb nó cứ verb one. Verb one. Là. Sắp chị. Dạ, chị. Can you give me an example? Nhóm object hi nhóm mơ tụ tụ I watch TV easy chẳng nên phải là dương pra ơi chỉ môi năng cách giả sắp bay nì chẳng cách giả sắp bay nì vì mình là bị xe trong tháng vì ai tra cho môi năng cách giả sắp đàm xây phí rộng nè nè ở tiết hoa tha dương pra lợp nơi khăn nông này love rưu môi có like rưu môi có hate rưu môi có done like môi na của bạn này nó khăn nông nó bây giờ dương pra ở bay năng châu là khẳng mục năng hai bằng pra verb one verb one bây năng cứ lên khai tới chỉ verb one thông bà đá tiền này cứ nhận ở khăn này do verb one năng fly kì ing yeah fly ing fly ing tới vía năng trời tam rong năng hai tí ho muối lục này cháo ní vọt năng trả tới nhóm cho chất mơ tua I like watch TV nè I like watching TV ខ្ញុំអស្អប់នេះខ្ញុំស្អប់បាទនេះខ្ញុំអត់ចូលចិត្តហ្នឹងហើយតែវាខ្លាំងតែម្ដងណាស្អប់ហើយតែមិនចូលចិត្តគឺតែជាងគ្នាឧទាហរណ៍ខ្ញុំមិនចូលចិត្តសានីខ្ញុំដាក់ថា I don't like សានីប៉ុន្តែបើខ្ញុំ hate គឺស្អប់ខ្លាំងតែម្ដងចាំបើសិនជាយើងប្រើគេយោសាប់នឹងជាមួយនឹងពាក្យណាមួយអានេះគេហៅថាចរន្តណាអ្នកនរខ្ញុំមិនស្គាល់ថាចរន្តក៏បានដែរអាចគេយោសាប់ទៅតាម ing ទៅជានាមហ្នឹងគេហៅថាចរន្តណាអ្នកនរខ្ញុំអត់ទាន់ស្គាល់មិនទាន់ស្គាល់ថាវាជាចរន្តឬចរន្តគឺគេយោសាប់ដែលខ្លាយទៅជានាមវិញអានេះខ្ញុំចូលចិត្តការមើលទូរទស្សន៍ I like watching TV ចានេះ I have
អីគេដែរព្រោះគេយកសាប់មួយដែលអាចខែមកខ្ញុំស្អប់ខ្ញុំស្អប់ពីគេមកឃើញទេអប់យកគេសាប់មួយខ្លាយជានាមបាទយកគេយកសាប់មួយមកក៏ថាមកអញ្ជាវានឹងទៅជាI had playing football ឯងទៅ Yeah ហ្នឹងហើយមកកណ្ដោ I had playing game ខ្ញុំអស់ហើយអាការលេង game ហ្នឹង I had playing game ចុះអញ្ជើញឡើងចាំប្រើ play in rewatching ក៏មានលក្ខខណ្ឌផ្សេងទៀតដែលអាចប្រើបានអញ្ចឹងនេះអ្នកទាំងអស់នេះចំណាំណាបើសិនជាឃើញអញ្ចឹងខ្ញុំ love I love okay I love reading book I love telling a joke telling ចឹងពាក្យខាងមុខហ្នឹងខ្លាយជានាមវិញចា៎បាទអានេះខ្លាយទៅជានាមវិញទៅជាចរន្តគេហៅឈ្មោះវាគេយកសព្ទដែលបំលែងជាមួយនឹង ing វាខ្លាយទៅជានាមហើយនាមមួយហ្នឹងហៅឈ្មោះថាចរន្តចរន្តបាទចាំវាខ្លះខ្លះទៅយើងអត់ទាន់រៀនអំពីចរន្តហ្នឹងឥឡូវនេះគេអត់បញ្ជាក់នៃបញ្ជាក់អីឈ្មោះវាទេនៅក្នុងនេះគេក៏ប្រាប់យើងថាគឺពេលដែលយើងប្រើជាមួយនឹងអ៣ហ្នឹងគឺត្រូវថែម ing នៅពីខាងក្រោយគេយកសាប់បន្ទាប់គេយកសាប់ដើមហ្នឹងត្រូវថែម ing ចូលមក display ថែម ing ទៅ playing ហ្នឹងអូខេចុះបើសិនជាខ្ញុំដាក់ i នេះវិញ i loveI love stuff the internet នៅក្នុងទីហោះរបស់យើងត្រូវអត់ I love short internet I love short internet ត្រូវទេអ្នកបងប្អូនកែយ៉ាងម៉េចឲ្យត្រូវ shopping ទេចុះបើសិនជាយើងអត់ចង់ប្រើ shopping យើងចង់ប្រើអីផ្សេងអត់ដឹងទេអត់ដឹងទេនេះហ่ะសានអរស្មីអូលីស្មី Do you know ជំនួយនេះប្រើធូហ្នឹងមែនចាប្រើធូមកជួយប្រើធូមកដាក់ប្លុកកដាលនៃកិច្ចសັບទាំងពីរនោះការបកប្រែក៏ផ្សេងគ្នាដែរ I love to surf the internet ខ្ញុំចូលចិត្តស្រាវជ្រាវអ៊ីនធឺណិតបាទខ្ញុំចូលចិត្តស្រាវជ្រាវអ៊ីនធឺណិតខុសពីមួយនេះណាតែនៅតែមួយទេ I love shopping the internet ខ្ញុំចូលចិត្តការស្រាវជ្រាវអ៊ីនធឺណិតអានេះក៏បន្ថែមការវិញពីព្រោះវាជានាមអានេះជាកិច្ចសព្ទប្រាណានេះជានាមនេះកិច្ចសព្ទប្រាណនេះ I love to shop ខ្ញុំចូលចិត្តការមែនការណាចូលចិត្តស្រាវជ្រាវចូលចិត្តស្រាវជ្រាវអ៊ីនធឺណិតអានេះ I love shopping ខ្ញុំចូលចិត្តការស្រាវជ្រាវអ៊ីនធឺណិតតែនេះដូចគ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមិនចង់ប្រើ shopping គឺ complete 2ខ្ញុំចង់ទៅផ្សារប៉ុន្តែនៅពេលដែលយើងប្រើជាមួយនឹងពាក្យកណ្ដីពិសេស note ទាំងអស់គ្នាណា note បើសិនជាយើងប្រើជាមួយនឹង would គឺអ្នកទាំងអស់គ្នាត្រូវតែប្រើវាជាមួយនឹង to មិនមែនប្រើជាមួយនេះទេ
ឧទាហរណ៍ថាអឺ good would you would you like going with me would you like going with me ហើយអីទាំងអស់គ្នាwould you like going with me ទៅមកខ្ញុំអត់ចង់ទៅមកខ្ញុំឯងវូនវូនហ្នឹងជាសំណួរដូចថ្ងៃមុនអញ្ចឹង would you like anything in drink king with drink anything drinking but down នេះក៏បានដែរអ៊ុយឡានសិនរៀងឃើញសូថាប្រយោគពីរនេះត្រូវទេអូខេអញ្ចឹងនេះឲ្យខ្ញុំប្រាប់ note ឲ្យអ្នកនរគ្នាមើលឲ្យថានៅពេលដែលយើងប្រើជាមួយនឹង would គឺត្រូវតែប្រើជាមួយ to not to yeah not flash ing មិនមែន flash ing ទេ not នោះគឺមិនមែនណាមិនមែន flash ing ទេអញ្ចឹងគឺកន្លែងនេះ would you like to go yeah would you like to go with me ចង់ទៅជាមួយខ្ញុំអត់ would you like anything to drink not ing តែប្រយោគរបស់យើងចង់ថែមអីទៀតក៏បានណាទាំងអស់គ្នាមិនមែនថាអា anything នេះយើងបញ្ចូលណាតែតម្រង់របស់វា you ប្រធាន flash like ហើយ plus 2 but plus គេយកសាប់ one thing គេចឹងអឺចំណាំតែខ្លួនឯងថានៅពេលដែលយើងប្រើ would គឺมันប្រើជាមួយនឹង ing ទេតែបើអត់ប្រើ would ទេអ្នកនរគ្នាអាចប្រើបានអឺខ្ញុំមិនចូលចិត្តនរណាដែលនិយាយកុហកនោះទេI don't like someone like. anyone I don't like someone I don't like someone យ៉ាងម៉េចខ្ញុំមិនចូលចិត្តនរណាដែលនិយាយកុហកនរណាដែលនិយាយកុហកខ្ញុំមិនចូលចិត្តឥឡូវដាក់អញ្ចឹងឲ្យស្រួលខ្ញុំមិនចូលចិត្តអឺខ្ញុំមិនចូលចិត្តការនិយាយកុហកទេកុហកបាទខ្ញុំមិនចូលចិត្តការកុហកបាទ I don't like lie me so someone យ៉ាងម៉េចកុំខ្វល់ថាគេដាក់អីដាក់តែសំខាន់គឺគេយកតាមខាងក្រោយយើងដាក់យ៉ាងម៉េច I don't like នោះ don't like plus verb អីគេ don't like ងាយនំ verb ពី don't like I don't like អានេះចេះក៏បានដែរ I don't like I tell link a lie ខ្ញុំមិនចូលចិត្តការនិយាយកុហក
ឲ្យដល់ like ថានេះដូចឥឡូវចាំថាលៀងកន្លែងថាលៀងកញ្ចោកអានេះនិយាយរឿងកផ្លែងនេះនិយាយរឿងកហកថាលៀងកញ្ចោកនេះនិយាយរឿងកផ្លែងខ្ញុំអាយសលខ្ញុំចូលចិត្តការនិយាយរឿងកផ្លែងអាយដល់ like ថាលៀងកន្លែងខ្ញុំមិនចូលចិត្តការនិយាយកហកចាំកន្លែងនេះបើសិនជាយើងចង់ប្រាធូយើងដាក់យ៉ាងម៉េចប្រើគេចាចង់ប្រាធូអាយដល់ likeI don't like to tell. I don't like what? To tell. Yeah, I don't like to nó khẳng mục. I don't like to tell. Yeah, I don't like to tell a lie. Thầy cho nám tha to đó nè bà lo nè. Bà lo ai cái giờ thật tầng pi nắng nè bà lo ai kế bà lo lớp chì môi năng sớp ní. Bà lo lớp chì môi năng anh em miền níចឹង line line នោះនាមវិញឯងជើ line ណានាម line នេះ line អឺ line អត់ទេអានេះគ្រាន់តែបដិសេធតា line នេះនៅតែកាយសព្ទាហើយដល់ហ្នឹង line line កុហកនេះយេហ្នឹងហើយកុហកទៅថែល line និយាយកុហកហ្នឹងបើបើអូនេះកាយសព្ទាបងសើអូន to tell a lie ការនិយាយកុហកI don't like I to tell a lie ខ្ញុំមិនចូលចិត្តការនិយាយកុហកទេ Okay, ឥឡូវសាកល្បងមើលអាហ្នឹងមួយសិនណាហើយឥឡូវយល់ទាំងអស់គ្នាណាការប្រើ like hat don't like ហើយនឹងលបនេះតានេះពេលហ្នឹងយល់ហើយចាំតែដល់ចាំបានយូរអត់យល់ហើយតែចាំបានយូរអត់ខ្ញុំជឿចិត្តថាអត់ចាំទេបើមិនជាអត់មើលអត់ធ្វើលំហាត់ទេណែមិនមែនសួរមិនមែនតែសួរតែមេរៀនមុនរៀនពីអីអ្នកនរគ្នាអត់ចាំផងមិនចាំចាំអត់យូរទេអូខេអញ្ចឹងសាកល្បងមើលទាំងអស់គ្នាអនេះខ្ញុំលុបចោលតែម្ដងទៅទុកមកឲ្យអត់តែកាត់អីមួយផងលុបចាំកាត់ក្រោយយ៉ាឥឡូវមើលទៅលើប្រយោគផងយើងវិញអូនេះអត់មានអីទេនៅក្នុងនេះ write complete sentence using love like គេចូលទី7តែម្ដងតោះទី2 write sentence អូអ្នកនរគ្នាត្រូវមើលណា like ហើយនឹង hand នេះមើល symbol របស់វាបើសិនជារូបនេះអារូបគេហៅថា emoji រូបញញឹមយេញញឹមគឺមានន័យថា you like ញញឹមចំនួន2ដងមានន័យថា you love បាទអឺបាទចូលចិត្តហើយទៅស្រឡាញ់ដល់គ្នាចូលចិត្តធំជាងអត់តូចជាងស្រឡាញ់ហ៎អត់ចូលចិត្តតូចជាងស្រឡាញ់ញញឹមមួយណាគេចាំមកអញ្ញាមមួយឡាយញ៉ាំមួយស្មាឡាយយ៉ាញ៉ាំពីដល់ចំណែកអឺនេះអាពេលមាត់ចុះក្រោមមួយនេះគឺដងឡាយដងឡាយយ៉ាតែដល់ពេលមាត់ពីរដងជ្រេញតែម្ដងគឺ head បាទ head ញ៉ាំចែកឆ្ងល់ចុះគេដាក់រូបហ្នឹងមកធ្វើអីអុយមើលថ្ងៃចុះមិនគេដាក់ sticker ហ្នឹងមកធ្វើអីហ្នឹងអាតែក៏ប៉ុនចង់សាំងអូខេ
Now number one, I stay up late on Sunday. And I staying up late on Sunday. អញ្ចឹងគ្រាន់តែបដូរប្រយោគហ្នឹងឲ្យទៅជាដោយបញ្ចូលត្រឹមតែនេះមាន emoji ឬ sticker ហ្នឹងបាទអញ្ចឹងបើសារឬមួយហ្នឹងគឺ like អញ្ចឹង I like ហើយដូរអាមួយនេះ stay ធម្មតាទៅជា staying តាមផ្លូវ ing ហើយតារាទាំងអស់ update on Sunday អូខេឥឡូវទី2ទី3រកស្មៃ Yeah ទី2ទី3 So now I do My best friend love reading comics about superheroes. Number 3, my classmate has going shopping. My classmate has going shopping. Okay. Going. Yeah, correct.Okay, now your turn, Sister Sleon. Number four. Number four. My brother. Stop after. Bơ mốc nam chứ ọt cho chất. Don't let. Don't let. Karina. Còn lại nâng nâng mạng này kia nạ.ใครไม่แอนจี้ทางไหนหน้าเขาเกจสับเคินดันไลท์ playing yeah playing playing football yeah with his friend yeah with his friends okay number five number five อันนี้ยิ้มด้วยยิ้มสลังสลังปีนี้ I meetI made call about that one. I need to read this one. ខ្ញុំចូលខ្ញុំស្រឡាញ់ការជួបជុំមិត្តរបស់ខ្ញុំបន្ទាប់ពីចេញពីសាលាបន្ទាប់ពីចេញសាលា meeting my friend អាយដាក់ emoji នឹងចូលមក emoji នឹងបង្ហាញអំពីចរិតអីជួបចេះការជួបជុំI love meeting. I love meeting my friend. Yeah, I love meeting my friend after. After. Okay, and last one for Sunny. Easy for you now. My teacher shopping. No, you forget. Step up. Okay, đã nhâm chôn. My teacher like my teacher like my teacher like shopping search and shopping yeah shopping shop for shopping shopping the internet every dayYeah, shopping the internet every day. Look like that, so why, and I'm playing it, playing. I saw out of the job that's that. Good young and in can jump on. Look crying, young man, crying, crying. Sing. Crying. But singing.
ចំណែក subs អសអាប់ subting លើកឡើងតែស្រាក់ទេអត់អាននៅស្រីអ៊ីងបណ្ដាលតែបបចាប់ដល់ជំនាញយើងភ្ជាប់ហើយ sub for time ing ទៅជា ping sub ping អូខេអអស់ហើយអដោយសារតែយើងមានការងារនៅក្នុង home workbook អញ្ចឹងយើងបញ្ចប់អានេះបន្តិចទេវាអត់មានអីទេអានេះស្រាលទេហើយចាំយើងចូលទៅខាង home workbook តែម្ដងហើយអ្នកបងប្អូនស្គាល់ទេមែនទេ subject ហើយនិង object pronoun subject pronoun yes subject i object របស់វាទៅជាmy ប្រាប់ហើយម្ដងហើយ you នៅតែ you he មក him she មក her it it ដែរ we ទៅជា her បាទຕົងជាតិអឺសំទោសពួកគេឃើញយើងនៅឯផ្សារ they see us not they see we they see weno not we ដោយសារតែវាសាប់ជីបានន័យថាជាប្រធាននៅខាងមុខចំណែកអបជីបានន័យថាកម្មវត្តនៅខាងក្រោយអញ្ចឹងបានន័យថាអាពាក្យនៅខាងក្រោយនោះនៅពេលដែលវាឈរនៅខាងក្រោយគឺយើងប្រើអាជួរនេះហៅថាអបជី pronoun តែបើវានៅខាងមុខយើងប្រើអាជួរខាងលើនេះហៅថាសាប់ជី pronoun ណាយើងរៀននៅមេរៀនទី1ហើយម្ដងឯងថាពីដល់នេះ do you go shopping with day ហើយអត់បើខ្ញុំដាក់ day អញ្ចឹងវានៅខាងក្រោយឬនៅខាងមុខវាជា object ឬមួយក៏ជា subject object បាទវាជា object ព្រោះនៅខាងក្រោយចុះបើវានៅខាងមុខជា object សំដៅជា subject វាស្មើនឹងអីគេដែរស្មើនឹង day បាទស្មើនឹង day អញ្ចឹងអត់មានអីច្រើនត្រូវបញ្យល់ទេដោយសារតានេះខ្ញុំធ្លាប់ឆ្លួយបញ្យល់ដល់អ្នកនរគ្នាហើយម្ដងហើយនៅក្នុងមេរៀនជាមួយខ្ញុំប្រាប់ថាចាំអតិចទៀតនឹងបានរៀនហើយតែអ្នកនរគ្នាសួរខ្ញុំក៏ប្រាប់ទៅអញ្ចឹងវាដល់កន្លែងនេះគឺមិនចាំបាច់រំលឹកឡើងវិញទេអូខេឥឡូវមើលលំហាត់ទី10ហ្នឹងតែម្ដងអទី1ទី2សម័យទី3ទី4សានីទី5ទី6បងសិអូនយេ Number 10អូខេ Do it now ដល់សម័យ Italian food is my favorite food.I really like pasta. Yeah, okay, good, correct. Number 2. Horse bike is fun. I like riding my bike with him. Yeah. With him? Yeah. Try right, the sound that him is in front of you. Okay, Sunny, your turn. But you try one of the yol, two and try one of the yol. សានីអត់មានច្រើនណាស់មុនតាមយកឡានទៅមើលមើល My mom has fizzy drinks she never drink dumb yeah ចាំមើលចាំយកកុំស្ទើរណាស់ My mom day ពួកវានៅខាងក្រៅកណ្ដាលណាមិនអាចថាដីបានទេដល់ទី4អានដំចឹងត្រូវហើយចាបាទត្រូវហើយចា My sister likes listening to music with me លឺមកកមីអាយទេកន្លែងហ្នឹង with me
ខ្ញុំគាត់ថាអាយត្រូវហ៎ច្បាស់អត់ញោមមីញោមមីស្មានតែដោមកតាមខ្ញុំដែរអូអ្នកខ្លះខ្លះវិញខ្ញុំគាត់ថាអាយអូអាយតើលោកគ្រូត្រឡប់មកបានទីចាននេះយេអូខេ number 5 6 is out there on រៀនរៀនមួយអ្នកគ្រូក្រេរស់ចាញ់បោកអ្នកគ្រូអ្នកគ្រូថាមែនទេមែនទេរស់ចាញ់ My friend and I love sport. My friend and I, you can pronounce like this. My friend and I love sport. Yes, we play football every day. Yeah, okay, correct. Number 6. Good for your heart. My number something play football with us. Yeah, okay. Well done. Tell us all of you. Okay, ឥឡូវបំពេញអានេះមួយទៀត complete dialogue with correct subject or object pronoun. ទី1 2 3 4 5 6ទៀតហើយ. Okay, ទី1ទី2សានីវិញម្ដង. ទី5ទី6បងសៃអូន, ទី3ទី4រកស្មី. ទី1 Do you like watching TV in your free time? តើអ្នកចូលចិត្តមើលទូរទស្សន៍នៅពេលថ្ងៃទេ? No.Don't cry. Sunny? Yes, sir. Answer. Can I just check more to the tone of it and lay that day? No, I remove your mic. Guess what do you like? No. No, I don't like. Yeah, no, I don't like. I don't like one.I don't like. Different people. Everyone. Like an IK. So what are objects? By you, GA objects by you. Objects? I don't like. Like this.តើអ្នកចូលចិត្តការមើលទូរទស្សន៍នៅពេលទំនេរដែរឬទេ? No, I don't like. Like អី? អ្នកណាជួយបាន? I don't like. Don't like អីកន្លែងហ្នឹង?គេឲ្យយកបំពេញ object pronoun ណា? It. Yeah, I don't like it. I don't like it very much. ខ្ញុំមិនចូលចិត្តវាខ្លាំងទេ. I prefer listening to music. ខ្ញុំចូលចិត្ត prefer នេះចូលចិត្តដែរណា?Before. ខ្ញុំចូលចិត្តស្ដាប់តន្ត្រីជាង Prefer ហ្នឹង Yeah, prefer ចូលចិត្តអីមួយជាងអីមួយ Prefer ហ្នឹងចូលចិត្តអ្វីមួយជាងអ្វីមួយ I prefer listening to music ខ្ញុំចូលចិត្តការស្ដាប់តន្ត្រីជាងជាងហ្នឹងជាងមើលទូរទស្សន៍ជាងតែមកពេលយើងនិយាយគឺបាននិយាយចាំមក I prefer listening to music than watching TVOkay, Smiley, read and tell me your answer. Yeah. Do you like surfing the internet? Yeah. No, my sister and I have got computer games. I like playing it. You like playing? Playing not game. It. You only yeah. subject and object pronoun, not playing game.You like playing what? Playing game or playing them? Playing them. Yeah. You like playing? Yeah, first game.
Yeah. Because why you use them? Because games. Game is plural. Yes. Yeah, because game is plural, so yes. You use pronoun them. Okay, correct. កុំនេះណាអ្នកទាំងអស់គ្នាកុំច្រឡំណាកុំមកច្រឡំដោយសារតែបើសិនជានេះ TV មិនមែនគឺយើងប្រើ if ដោយសារតែវាមានតែមួយហ្នឹងទេ Yeah just only one ប៉ុន្តែ game នេះមិនមែននេះទេណា game នេះគឺវាច្រើនអញ្ចឹងគឺយើងដាក់ដើមមិនមែនប្រើ if ទៀតទេមែន I like playing it ទេណា playing ដឹងពីព្រោះ game មានច្រើនមុខមាន rule មានអីខ្ញុំដឹងហ្នឹងខ្លះខ្ញុំមានពេលលេងផងOkay, pass, sisters on. Do you like reading comics? Comics. Yes, I do. My brother got lots of comics. And, yeah.Like my bucket and my bag. Comics and... Oh, the cool name is called Robani. Yes, I do. But I'm just going to come back. I bought a box of yum, got a lot of comics. Bought a box of yum, means a play fight around it. And... What are we? Chai. What we are?ចាំមកខ្ចីតើគាត់ឲ្យវាមានណាឡែនហ្នឹងគឺឲ្យខ្ចីគាត់ឲ្យពួកវាមកខ្ញុំខ្ចីពួកវាហ្នឹងគឺសំដៅលើ comic book ហ្នឹងហើយ And he lend yeah he lend them to lend themតែនៅធូទេចាខ្ញុំមើលអីអាគាត់ឲ្យវាមកខ្ញុំខ្ចីធូអីឲ្យវាមកខ្ញុំខ្ចីខ្ញុំមកធូមីយ៉ាហ៊ីឡាំដាំធូមីគាត់ឲ្យវាមកខ្ញុំខ្ចីអូតើមើលហ្នឹងបន្តិចឡានហ្នឹងឲ្យខ្ចីណាឲ្យនរណាគេខ្ចីមួយហ្នឹងហើយយ៉ាបោដោខ្ចីតាឡាននេះគឺឲ្យខ្ចីឡានដំគាត់ឲ្យពួកវាធូមីខ្ចីដើម្បីឡានពាក lot of នេះច្រើនសោះខ្ញុំចង់បែកចាអើបងសអូនកុំឲ្យបែកបងទៅអង្គុយបន្តិចមកពាក្យអង់គ្លេសទាំងអស់នេះប្រហែលមើលពាក្យបន្តិចអស់អត់ទេចាខ្ញុំតែញ៉ៃបាយមកពាក្យឡាប់អស់ a lot of ទេបើដាក់ a lot of ខ្ញុំអត់វិញទៅដាក់ lot of នេះ lots lots lot shop and a lot of តែមួយតា lots គាត់ណអត់មានអសោះហ្នឹងចាចេបើសិនជាអត់មានអមានអសោះអេតែបើសិនជាមានអសោះអេអត់មានអដល់ពេលតែពេលនេះមានអេនេះខ្ញុំស្មាពាក្យថ្មីមានពាក្យថ្មីពេញមកអត់ញ៉ាំអស្គាល់ច្រើនហើយចាស់បើសភៅបងសំងយើងកន្លែង Grammar 2ហ្នឹងធ្វើលំហាត់ទាំងអស់គ្នាទៅយល់បានកម្រិតណា
កម្រិត HD ចា I don't know what pay is it how is it on pack 29 cool is it cool ចាចាអានទៅអានដែរមែនអានដែរមកតែអត់ know what you mean chicken អានទៅ Sunny and sister say own want to make the sentence the five sentence so what is this the finish you will make the five sentence good day Okay, my menu is that I would you like to make a sentence. Chẳng dừng hợp là would you like making the would like to make. Tập riêng hai mạnh mình. Dừng hợp riêng và dừng chết hợp sao chứ thlop đang thlop lưu kịp ra. Yeah. I always use with this. Tỏ. Nhâm ra toàn khơi thông. Tông qua tiếng là phê bởi vốn. Works book. ព្រះថា ACP គូហ្នឹងចាចាអត់ទេវានេះវាដាច់ឈប់ផងអត់ My brother is អូអលែអស់ហើយលោកចាស់អូខេឡាយចង់បាន5ពាក្យបើសិនជាធ្វើខ1គឺ5ចប់5ចប់បាទមាន12មិនមែនទេគឺមេរៀនវេយ្យាករណ៍នេះគឺមានតែgrammar មិនមែនទាំងពីរហ្នឹងគឺ subject ហើយនិង object pronoun ហើយនិង adverb love had done នេះមិនមែនទេ5ចប់ទេទ្រាំមកកុំឲ្យតែ5ចប់ចា I am not full port rigid ចាទី4ហ្នឹងឈ្មោះគេហើយក៏ពាក្យចាទី4ណាសំណួរទី4 check and ឈ្មោះcheck and you I ឈ្មោះឈ្មោះរបស់គេអសធំ Okay let's start now no need to spend the time because you are very and very clever so no need time to think Okay number 1 I love so easy yeah hate watching TV so and so easy so that if youdo it wrong you have to write five sentences it or five word new word រៀនតែចេះខ្លួនឯងអញ្ចឹងបើសិនជាចង់ចេះតែខ្លួនឯងធ្វើ copy ម្ដងទៅយើងបាន15ពាក្យចេះខ្លួនឯងទៀតចាំបោះធ្វើឲ្យអូខេ number 1 number 2 plus my you are first. You are អ្នកនាំផ្លូវYou are the guy, yeah. Guideline for them. Yeah. My brother has going shopping. Yeah, my brother number has going shopping. Mano. Oh, click number one. Chơi click number one. Yeah. Chơi can thao nhóm tìm mùi tìm bì vậy? Yeah, number one. Lắm. Ai có bài kê. Vậy chứ lắm ấy bây giờ.មិនចង់ថាអីមកខុសទៀតហ្នឹងបាត់ my friends like listening to music
Number 2, my brother has going shopping. Yeah, that's right. Okay, that's right. Okay, I think it is very easy for you. Now, Sunny, your turn. Number 3. Number 3. Our teacher. Our teacher loves reading comics. Yeah. For me, if you refer to me, mean if this teacher refer to me, no, I don't like to read comics. But I like to watch, like watching comics. Yeah. Yeah, okay, our sisters on Jake and Eva and Ilse. Which one? I think easy. We should skip, no spend time. You can answer all together. Yeah, Jake and you, which one? Don't like. Yeah, don't like. And number 5, my dog. My dog likes playing football. Tụi bây chỉ bia để xa lại nó bọn khách mà đông bảo biết ở đâu thế nè. My dog cứ third person singular chân nó bị đẹp ra cái giờ sắp tới thay mấy. I. Bạn ở đâu thế nè, đi lên out with teacher. Cứ cứ đồ bảo dương chân thì bị đẹp ra cứ mình mang vô này thế cứ tới thay mấy đấy. Chân ọt chào thì tụi bây giờ việc thay mấy anh chị khẳng khai từng ọt khẳng đói bọn thay ọt chào từng lúc đau bảo biết thì. Nó hồi trai prua thì ตํารงปฏิเสธใช่มั้ยแปรปรวนอดแปรปรวนตํารงปฏิเสธตํารงปฏิเสธอดแปรปรวนนี่แหละครับแต่แปรปรวนตํารงสรอบตํารงปฏิเสธอดแปรปรวนในตราทั้งหมดตํารงปฏิเสธในตํารงสํานวนเนี่ยทั้งគ្នាครอนแต่มือดูหรือมือกระดาษติ And rejection answer all together.We love talking. Number 1, what is it? My dad. My dad likes riding his bike. His bike. Not ride, hứ có read mạnh mẽ. Reading or riding? Riding. Yeah, riding, not reading. Reading tới cái A này. My dad.Like riding the bike cho chất ca chi cong. À ni mình add time ni ba nè. Bơ chóp ba y nè, không thấy đặt giờ mịch. Omit e i i. Omit e hay đặt i ng chẳng mà. I ng. Yeah. Reading. Riding bike nè. Yeah.Năng nhầm hạt đăng quang chữ. Yeah, sure, that's right. Yeah. Trời chăm tham, kron tay. Nói bê bê nè, cả đáy ai tầm miên y nè chông. Rồi tầm bình chọc, y cứ y một y chông. Tại bảo thân chì vai nè chông, ọt lục vai tham ai ế thế nè. Mời chả lắm. Mẹ tụi rông bỏ môn nè. Bà đôi chì bê kai. Tham tay anh chì mà đi. Nói tầm an writing có an reading kìa. À nè.อันนี้มันเป็นยังไง Yeah Right No, no, I'm writing. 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 I
អត់បដូរទៅជារីទេរីវាជន់ពាក្យគេអូខេអឺ number 2 I hate eating yeah hate eating easy number 3 day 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 not like not like គឺប្រើអីគេ day day not day don yeah day don I mean day not like ណា day don day don like day don like They don't like what? Listening. Yeah. They don't like listening to? Read. Yeah. What is read gap? Oh, read gap music. I don't know too. This word. What is read gap? Read gap. I want to eat pizza. Popular music from Tamaka with strong second and fourth beat.ជាប្រភេទតន្ត្រីពេញនិយមមួយមកពីប្រទេសអីគេនៅចាមការនេះជាមួយនឹង fourth beat ជាមួយនឹងការបាយចង្វាក់ខ្លាំងខ្លាំង high score ហើយនឹងខ្លាំងខ្លាំងអត់ដឹងយ៉ាងម៉េចទេតើតាចូលទៅវីដេអូមើលទៅតែវាមិនសំខាន់អីទេយើងស្គាល់តាចង្វាក់រងវងអីដល់ស្មីគាត់ស្គាល់ស្បាច់ស្គាល់អីគាត់អ្នករងអូខេអឺថាមកទៅចាបាទប្រែធ្វើម៉េចទៅពីនោះពីនេះមែនចង្វាក់រួមអឺអត់ប្រែទេប្រែចេញទេប្រែបើប្រែគឺចង្វាក់រែកងារហ្នឹងឯងឃើញគេប្រែមកនេះពេលប្រែមកអត់ប្រាប់សម្រាប់បកមកគាត់ចេញតែគេដាក់ថារែកងារហ្នឹងប្រែខ្មែរគេថារែកងារហ្នឹងយ៉ាឈ្មោះរបស់គេឈ្មោះរបស់តន្ត្រីគេបាទតន្ត្រីប្រភេទហ្នឹងដូចតន្ត្រីរ៉ក់គឺយើងប្រែថាតន្ត្រីរ៉ក់ដូចគ្នាតន្ត្រីបាឡេតគឺតន្ត្រីបាឡេតដូចគ្នាតន្ត្រីអីគេអឺយើងហៅគេ Swiss yeah ស្រាប់គឺនៅតែចឹងដូចគ្នានៅតែឈ្មោះរក្សាឈ្មោះនៅខ្មែរយើងក៏ចឹងដែរ Check ស្រាប់អីហ្នឹង Madison ហ្នឹងគឺនៅតែ Madison ដដែល Yeah Okay អឺមួយនេះជាឈ្មោះ Vincent Love Playing football អត់មានអីប្រហែលទេដែរណាណាអូខេ move to subject pronoun តែម្ដង subject pronoun តើដែរចឹងហើយអ្នកទាំងអស់គ្នាអត់ចាំទៀតហ្នឹងចាំមើលពីចប់ទៅវិញបាទពេលចប់ហើយមិនដឹងថាចេះអត់ចាប់រៀនរៀនចប់មេរៀនក៏ចប់Okay, subject pronoun I become me. Object pronoun and you. You still you. Subject he, you. Yeah. Subject pronoun he. Him. Okay, him. Subject pronoun. Sorry, object pronoun her.
Subject pronoun. He. He. She, not he. Ah, she. He, him, like. Okay, can you make a sentence? That's my with subject pronoun her and object pronoun. Huh. Sorry, subject pronoun she and object pronoun her together. She and her. She and her. She take her bag. She bring her bag to me. Yeah, she bring her bag to me. Okay. She bring her bag to me. She. Are you this man? ចាំគឺនេះ her bag ជា object pronoun ចំណេះជា subject pronoun okay good she bring her bag to me នាងយកកតារបស់នាងឲ្យខ្ញុំ bring and take គឺខុសគ្នាណា bring គឺយកមកពីណាមួយមកយកពីផ្ទះយកមកពីកន្លែងណាមួយតែបើ take គឺយកតែម្ដងយកចេញមកអពីកន្លែងពីកន្លែងព្រៀមព្រៀមណាមួយឧទាហរណ៍She take her back to me. ក៏នឹងគាត់ដកកតាបើគាត់ចេញពីចេញពីណាមួយមកណាដើម្បីឲ្យយើងតែបើព្រីងនេះគឺនាំយកពីនាំយកពីណាមកមួយយកមកពីលាយមកអាយចឹងណាចាស់ពាក្យខ្វាយចេះ possible and tell her that ហើយ object pronoun her that ថាម៉េចបងសិអូន object pronoun her that ទៅពេល subject pronoun she Object ចេះមានន័យថាប្រធានណាចេះអានេះមិនអីគេនេះមិនសាប់ទៀត Object pronoun her Object អានេះមិន verb ហើយអានេះមិន Object ឯងបងសិអូនហើយកន្លែងនេះ her bag នេះ Yeah I know that but I don't know her adjective possessive adjective her object pronoun her positive attitude yeah object pronoun ហើយ positive attitude ហ្នឹងគឺដូចគ្នាទេបងប្អូនហ្នឹងហើយតែមួយទេអរគុណដែលសួរហ្នឹងគឺអានោះជាប៉ុន្តែ positive attitude របស់យើងនោះបាននិយាយថាជាគុណនាមដែលជាសព្វបនាមគុណនាមជាសព្វនាមមានអីគេខ្លះគុណនាមកម្មសិទ្ធសំទោសគុណនាមសព្វនាមកម្មសិទ្ធគុណនាមកម្មសិទ្ធសព្វនាមកម្មសព្វនាមកម្មសិទ្ធ positive នៅក្នុងមេរៀនរបស់យើងទី1អោះដូចរបស់ណាណាម្នាក់របស់ណាណាមួយអោះมันដូចគ្នាខុសគ្នាបងសិអូនអាហ្នឹងយើងគង់តែរៀនទៅនៅមេរៀនខាងមុខទៀតយើងមិនដឹងហើយខុសគ្នាអាហននៅត្រាទេ her bag her eat អីអស់ eat គឺដោណានេះ eat eat yeah កតាមាត់របស់វា eat នេះ eat mouse eat mouse មាត់វាmouse ឯកដោវិញ mouse មាត់ her mouse មាត់របស់នាងអញ្ចឹង her face មុខរបស់នាងគឺដូចគ្នានៅតែ her អញ្ចឹងដដែលប៉ុន្តែ
អត់មាន u អត់មានអស់នេះទេណាខុសគ្នាតិចតួចខុសគ្នា u ទៅជាអស់ប៉ុន្តែសម្រាប់នេះរបស់យើងគឺអត់មាន u ទៅអស់ទេ u គឺទៅជាយ៉ូអូខេខុសគ្នានឹងដឹងឲ្យច្បាស់តែនៅតែហឺបាទហើយនៅតែហើតាដូចគ្នាតាមបងសូមទៅហើយអរគុណដល់ពេលដល់ពេល it it ទីកម្មបត់វិញមានអែនដែរអត់មានទេ it ទៅទេនៅតែ it តាអូខេអឺឥឡូវសាក់លបងធ្វើអាហ្នឹងទៅដឹងហើយនេះមួយនេះបញ្ចប់លបងដល់មកអឺ how it she done day អស់ទាំងអស់ហ្នឹងគឺយកមកពេញនៅក្នុងនេះដូចនេះ we are healthy យើងសុខភាពល្អ my mom give us an apple day មករបស់ខ្ញុំឲ្យខ្ញុំញ៉ាំផ្លែប៉ោមមួយថ្ងៃមួយថ្ងៃមួយអូខេ number 1 what is it everyone I eat bread every day ខ្ញុំញ៉ាំបាយរាល់ថ្ងៃ I love it I love bread I love it bread គឺជាវត្ថុជានំមិនមែនឈ្មោះអញ្ចឹងគ្មានមួយណាដែលស័ក្តិសមការពី it ទេបាទ I love it ប៉ុន្តែបើសិនជាវាមាន s អត់ it ទេគឺ dumb yeah dumb Emma plays tennis នាងស្រឡាញ់កីឡា she like yeah she like sport very easy អត់ត្រនឹងដល់មួយណាហើយមួយនេះហើយមួយនេះក៏ហើយ number 3 sister's own beat for me I feel so strong now មានរងជីកោ you hate apple you never eat them yeah you never eat them okay good Sunny number 4 we read manga comics ពួកគេពិតជាលយហ៎ទេគូគូនឹងលយហ្នឹងមិនតិចណាមិនដល់តិចចាខំឆ្ងល់ប្រយោគហ្នឹងតែអាខូលខូលចាំមកយកពាក្យខូលណាអានេះមិនខូលទេគូលអូខូល they are they are cool yeah they are cool ពួកវាពិតជាអស់ស្រួលហ៎មកនេះឲ្យលយហ៎cool ហ្នឹងគឺនៅពេលដែលយើងខូលខូលគឺអង្គាខ្លាំងតែចំណែក cool គឺចាក់ស្រួលតែចាក់ស្រួលហ្មងអញ្ចឹងអាពេលដែលអានខមៃទៅវាស្រួលដូចតាចាក់អញ្ចឹងបាននេះថាវាកក់អស់បាននេះសភៅហ្នឹងគឺលយមែនតើគឺអានហើយតាចាក់ដូចតាចាក់ស្រួលអញ្ចឹងណាអញ្ចឹងមិនគេប្រើពាក្យ cool ហ្នឹងបានហ្នឹងណា they are so cool you are so cool នៅពេលយើងសរសើរគេម្នាក់បាននេះថាម្នាក់ហ្នឹងកក់ក្តៅហ៎ you are so coolYou are so cool. Yeah. So cool. Okay, number 5. That's my your turn. Anne has got a sister. He talks to her on the phone every day. Yes, he talks to? To her. Have got a sister. Has talked to her.និយាយទៅកាន់អូនស្រីមិនមែននិយាយទៅកាន់នាងណាពេលដែលបកប្រាប់ថាអេតនាងអូនស្រីម្នាក់គាត់និយាយទៅកាន់
បើយើងបកហឺហឺនាងគាត់និយាយទៅកាន់នាងតាមទូរស័ព្ទរៀងរាល់ថ្ងៃថ្ងៃមុនគេយើងមករៀនពីរបៀបបកប្រែចិត្តគេបកប្រែគេមើលទៅតាមប្រធានដែលបាននិយាយខាងមុខនិយាយអំពីប្អូនស្រីអញ្ចឹងគាត់និយាយទៅកាន់ប្អូនស្រីនិយាយជាមួយនាងរាល់ថ្ងៃបាទដូចជារៀងដាច់សាច់ពេកគាត់និយាយជាមួយនាងរៀងរាល់ថ្ងៃអត់មានលក្ខណៈរ៉ូមែនទិកអីជាមួយប្អូនស្រីសោះនិយាយជាមួយអូនស្រីរៀងរាល់ថ្ងៃ Yeah, the last one for this replace the bold word with the correct pronoun. You know replace? Replace mean fill. That's why can you compare these two words, fill and replace? Fill and replace. Can you compare these two words? What is different from fill and replace? You know fill? Fill. You don't know the word fill? Fill the... Maybe forget it. Fill the missing word. Missing word. Feel the sentence. Feel sentences using a game word. Just like using object pronoun, using present simple. And it replace. Just feel how to replace. Cognitive feel. Cứ on mean te the test art. How bằng bình. Chừng này replace. Cứ mean how. Tớp dương đồ viết. ទៅជាអ្វីមួយផ្សេងអាហ្នឹងគេហៅថា replace ជំនួសមួយចំនួនមួយបំពេញ fill គឺបំពេញចំណែក replace គឺ re ហើយ place កន្លែងចឹង replace មានន័យថាជំនួសកន្លែងយើងប្រើចំនួនមកបានតែចំនួនកន្លែងទេតែខ្ញុំបកឲ្យចំផ្លេសហ្នឹងកន្លែងរីដាក់កន្លែងម្ដងទៀតមានចំនួនកន្លែងហ្នឹងអូខេ now replay all together number 1 number 2 number 3 4 5 6 7 number 1 number 2 number 3រយៈស្មៃNumber 4, number 5, sister say on, number 6, number 7, Sunny. I've got a mountain bike and I love riding my mountain bike at the weekend. And then you're the one, huh?ដឹងអានយកតំងហើយប៉ុន្តែគេឲ្យយើង replace ជាមួយនឹងអាពាក្យ bold ហ្នឹងនេះអានេះមិន bold ទេ replace អាមួយនេះដាក់អីគេនេះ my mountain bike what do you face are you replace what subject pronoun object pronoun that you want to replace with this bold word bold sentence
អូ my mountain bike នោះមែនចាយេ my mountain bike replace with សត្វជីបណន of ជីបណន I love riding them that mean I love riding it at weekends yeah okay you use I use it not it okay continue yeah I don't ride with my friend has doing exercise so who use what is number 3 they had doing exercise number 2 day yeah and number 3 I use rewards with my boy calling I like again math ឈ្មោះមែនចា Yeah ឈ្មោះអីគេឈ្មោះមនុស្សឬក៏ឈ្មោះទីកន្លែងណា I usually ride with a boy called Matt ខ្ញុំតែទៅជិះកង់ជាមួយនឹងបែប្រុសម្នាក់ឈ្មោះ Matt អឺហើយក្មេងប្រុសអឺ we I like him Yeah I like him Okay correct Now ទី4ទី5Sister Sunny or Sister Seon, I forget. Sister Seon. Okay. Number 4, what is it? Mars got dark baby hair. Mr. Mars got me so strong. Nhưng đã đánh mất chung nuôi và mất chung nuôi Mars. He. Yeah, he. He. Vậy đưa chị ọt ọt cho bác sao hì Bác thị Nhưng thường là mới sáng một cái lại tờ Mình tớ sao He got that baby hair đó nè Ok, ta tiết his hair Sao là bà có lâu ấy á He hair Yeah, he hair đâu vậy mày He hair Sao là bà có He hair. Do mùi na, I'm you that he's it nang mùi na mùi khô prang. Sao ra bó? It's it. Có lâu rồi na. Dương nào dòng hay. Really cool. It. It's yeah. It really it's cool. Really cool. Yeah. Okay. Now your turn correct. Sunny. ដាក់មួយមកមកឈ្មោះប្រុសក៏ខ្លាំងចាយ៉េអឈ្មោះបកគេទីអត់បញ្ហាទេអញ្ចឹងដាក់ហេហេតស្រីយ៉េហេតស្រីអដាក់ស្រីម្ដងចុះដល់សារតប្រុសហើយហើយដាក់ដាក់ស្រីតែយ៉ាងណាឈ្មោះនោះឈ្មោះស្រីទៅចាបាទឈ្មោះខាតហ្នឹងឈ្មោះស្រីហ្នឹងស៊ីអ៊ីស្រីអាមេរិកានអាមេរិកានAnd Matt really like Matt really likes her. Yeah, like niềng na like her. Okay. Chúng ta bắt đầu vô đi របៀប ប្រើ subject and object pronoun này. Mùi năng positive adjective របស់យើង. គុណនាមកម្មសិទ្ធិរបស់យើងថ្ងៃមុននោះកុំឲ្យច្រឡំគ្នាបងប្អូនសួរហ្នឹង. ចង់ផាំងបាច់មិនណាបងប្អូនសួរពីអីគេ? សួរថាដឹងកៅក៏សួរពីអានោះទេអូខេអញ្ចឹងប្រព័ន្ធនេះចាស់សម្រាប់ថ្ងៃហ្នឹងហើយដូចជាអ្នកនរគ្នាធ្វើបានអស់ហើយអត់មានអីទៀតទេអានេះ
អូខេអស់ហើយអូខេអញ្ចឹងជួបគ្នា I see you tomorrow yes thank you teacher goodbye goodbye sister yes bye bye